គន្លឹះទៅកាន់ភាពជោគជ័យរបស់ខ្ញុំគឺអាជីវកម្មចេញពីក្តីស្រឡាញ់ការសិក្សាស្រាវជ្រាវមុននឹងបង្កើតការហ៊ានពលីនិងបោះជំហានដំបូងការតាំងចិត្តគន្លឹះទៅកាន់ភាពជោគជ័យរបស់ខ្ញុំគឺការគ្រប់គ្រងទូទៅផែនការហិរញ្ញវត្ថុការចាត់ចែងពេលវេលានិងផែនការទីផ្សារហើយចំពោះខ្ញុំគឺសូមស្វាគមន៍មកកាន់កម្មវិធី909ដែលជាកម្មវិធីតែនចិត្តចម្លែកនៃភាពរីករាយក៏ដូចជាកលលឹះសំខាន់ៗដើម្បីឈានទៅរកភាពជោគជ័យសក់ឲ្យបងមើលតែមុខគាត់ពេញតែម្ដងចិត្តញ៉ាំតែញ៉ាំតិចអឺមកសាក់តែធំជាងគេហ្នឹងគឺការលះបង់ជាងយើងត្រូវធៀបផ្លូវចិត្តបន្ទាប់មកយើងត្រូវមាន budget plan រៀបចំថាតើកញ្ចប់មួយណាសម្រាប់ចំណាយទៅផ្នែកមួយណាទៀតតើធាតុសំខាន់អ្វីខ្លះដែលយើងត្រូវពិចារណាមុននឹងចាប់ផ្ដើមនឹងកំណត់ពេលចាប់ផ្ដើមអាជីវកម្មនៅក្នុងយប់នេះផងដែរយើងនឹងមានភ្ញៀវកិត្តិយសពីររូបដែលគាត់មិនចែករំលែកវិធីសាស្ត្រដើម្បីឈានទៅរកភាពជោគជ័យរបស់ពួកគាត់គឺយើងមានបងឡាទីគឺជាម្ចាស់ការ៉េនដែលគាត់បោះបង់ការងារ office របស់គាត់មកធ្វើការងារដែលរូបគាត់ឆ្លាញ់ហាងការ៉េរបស់គាត់បានត្រូវបានទទួលការចាប់អារម្មណ៍យ៉ាងខ្លាំងហើយបានពង្រីកសាខា20ទូទាំងប្រទេសចំណែកអ្នកទៀតគឺបងចេសសិកាដែលជាម្ចាស់ហាងគុយទាវទូកដ៏ល្បីឈ្មោះហើយបានដំណើរការយូរឆ្នាំមកហើយនៅក្នុងទីក្រុងភ្នំពេញហើយគេក៏បានស្គាល់គាត់ផងដែរថាគឺជាចាច់នៅក្នុងកម្មវិធី Master Chef បាទអញ្ចឹងសូមអញ្ជើញអ្នកទាំងពីរសុខសบายបងបាទសុខសบายរំភើបមែនតើបានស្គាល់បងពួកអីលឿនតាគេនិយាយថាម្ចាស់ business ធំពីរប៉ុន្តែបងណាទីដូចជាធ្លាប់ជួបម្ដងនៅក្នុងកម្មវិធីបាទ Master Chef នៃសម័យបាទខ្ញុំមិនជួបបងសុខសบายបងសុខសบายចុះអូនសក់បងមើលតែមុខពេញតែម្ដងអូខេចឹងកុំឲ្យខាត់ពេលយូរយើងចូលទៅសំណួរយើងមកតោះសុំបអប់ពេលតមុនអូខេយើងបអប់ពេលមុនយើងមកហើយយើងចាប់តាមទៅសំណួរទី1តែម្ដងបងអូខេហេតុអ្វីបានជាពួកបងចាប់ផ្ដើមអាជីវកម្មតែហេតុអ្វីដែលចំនួនពួកបងទាំងពីរធ្វើវាអឺសម្រាប់ខ្ញុំមូលហេតុអីបានខ្ញុំចាប់ផ្ដើមអាជីវកម្មម្ហូបអាហារនេះពីព្រោះដោយសារខ្ញុំស្រឡាញ់ខាងម្ហូបអាហារហើយខ្ញុំចូលចិត្តញ៉ាំចឹងហើយនេះគឺជាមូលហេតុដែលជំរុញឲ្យខ្ញុំបើកអាជីវកម្មមួយនេះឡើងបើគេប្រាប់ថាបងចូលចិត្តញ៉ាំគេជឿតែបើគេថាខ្ញុំចូលចិត្តញ៉ាំគេជឿខ្ញុំមើលមៀបតបងចូលចិត្តញ៉ាំតែញ៉ាំតិចចូលចិត្តភ្លក់រសជាតិម្ហូបអាអូខេគេចំណាញ់ខ្ញុំមានចំណុចដូចគ្នាមួយចេសសិកាដែរគឺខ្ញុំចូលចិត្តញ៉ាំដូចគ្នាគឺខ្ញុំចូលចិត្តញ៉ាំការ៉េហើយបូកសំនៅមួយទៀតគឺខ្ញុំអត់ទាន់ឃើញមានប្រភេទការ៉េបែបហ្នឹងនៅក្នុងទីផ្សារកម្ពុជាយើងហើយក៏ខ្ញុំនៅឃើញថាហ៎បើមិនខ្ញុំបង្កើត product មួយដែរថ្មីហើយអត់ទាន់មានប្រហែលជាខ្ញុំគាត់ចាំថាប្រហែលជាជោគជ័យជោគជ័យប៉ះគាត់អូខេជាដល់សំណួរទី2តើបងសម្លឹងមើលគំនិតអាជីវកម្មរបស់ខ្លួនដល់របៀបណាចឹងតបងឡើយគឺខ្ញុំចាប់ដើមពីក្តីស្រឡាញ់ខ្លួនឯងហើយបន្តមកទៀតគឺយើងប្រឹងប្រែងដោយសារតែដើមឡើយខ្ញុំអត់ចេះធ្វើក្រែមទេចឹងយើងត្រូវសិក្សាច្រើនជ្រាវស្វែងរកវិធីធ្វើស្វែងរកការរចនារហូតដល់ចេញជា product មួយហើយដល់ពេលយើងបានជាផលិតផលមួយហើយគឺយើងចាប់ដើមរកទីផ្សារដោយខ្លួនឯងគឺចាប់ដើមពីសូន្យទាំងអត់មានអ្នកដែលស្គាល់សោះរហូតដល់គេស្គាល់មកដល់សប្តាហ៍ថ្ងៃហ្នឹងបាទសម្រាប់ខ្ញុំវិញដោយសារខ្ញុំចូលចិត្តញ៉ាំហើយខ្ញុំតែងតែគិតថាបើយើងមានហាងខ្លួនឯងល្អតាយើងចង់ញ៉ាំអីយើងកុំងគេឲ្យធ្វើឬក៏ចុងភៅឬជារសជាតិបែបផោះយើងបាទរសជាតិបែបរបស់យើងហើយយើងអាចច្នៃប្រឌិតទៅលើមុខម្ហូបនោះបានច្រើនទៀតយើងពេលដែលយើងដើរញ៉ាំនៅកន្លែងផ្សេងផ្សេងយើងអាចរិះរកវិធីថ្មីថ្មីហើយអាចឲ្យប្រជាជនខ្មែររបស់យើងនឹងគាត់បានមកភ្លក់ទៀតចា៎
កាយពីការស្រឡាញ់ញ៉ាំខ្លួនឯងហើយក៏ចង់ចែកចំណែកដីស្រឡាញ់ខ្លួនឯងមានឲ្យទៅទីដែរអូខេអញ្ចឹងទី3តើអ្វីជាបញ្ហាប្រឈមមុខចម្បងនៅក្នុងដំណើរការនៃការចាប់ដើមអាជីវកម្មផងបងទាំងពីរឬមួយក៏បងគិតថាអាជីវកម្មទូទៅខ្ញុំគិតថាឧបសគ្គដែលធំជាងគេហ្នឹងគឺការលះបង់ព្រោះការធ្វើ business គឺយើងត្រូវការលះបង់ជាច្រើនលះបង់ទាំងពេលវេលាលះបង់ទាំងសុខភាពលះបង់ទាំងការងារព្រោះដូចខ្ញុំមានការងារគឺខ្ញុំលះបង់ការងារដើម្បីមកបើកអាជីវកម្មអញ្ចឹងយើងត្រូវធៀបផ្លូវចិត្តខ្លួនឯងថាអូខេយើងនឹងអាចជួបឧបសគ្គអីពីខ្លះនៅពេលយើងឈានមកដល់ការបើកអាជីវកម្មមួយទៅស្គាល់ពួកឯងខ្ញុំពួកឯងផ្ទាល់ក៏មានមកពិសោធន៍លះបង់ទាំងកាយទាំងចិត្តទាំងសុខភាពហើយដល់ពេល business លំបាត់សុខលោដល់ហើយធ្លាប់បើកផាប់បាន6ខែដែរបិទបាត់តែហត់មែនតើបងអូខេអឺសូមសួរទៅបងចេសសិកាតើវាពិបាកយ៉ាងណាបងក្នុងនាមជាស្ត្រីម្នាក់ក្នុងការគ្រប់គ្រងអាជីវកម្មផ្ទាល់ខ្លួនបើសម្រាប់ខ្ញុំវាមានផលវិបាកនិងភាពងាយស្រួលផងដែរពីព្រោះដោយសារខ្ញុំបានបើអាជីវកម្មនេះជាមួយនឹងបងស្រីរបស់ខ្ញុំនិងបងជ្រូកមួយនេះទៅគឺអាជីវកម្មនេះគឺស្រីហ្មង Powerpuff Girl ចា៎អញ្ចឹងពួកយើងតែងតែផ្លាស់ប្ដូរគំនិតគ្នាទៅវិញទៅមកពេលខ្លះក៏មានការដូចថាគំនិតខ្វែងគ្នាប៉ុន្តែយើងអាចដោះស្រាយបានដោយសារគំនិតយើងវាមានច្រើនអញ្ចឹងខ្ញុំគិតថាវាមានភាពងាយស្រួលច្រើនជាងភាពពិបាកទៅលើការបើក business នេះអញ្ចឹងសំណួរបន្ទាប់សំណួរនោះថាខ្ញុំអញ្ចឹងហើយបានជាអាជីវកម្មមួយចំនួនក្រៃធនបន្ទាប់ពីដំណើរការក្នុងរយៈពេលខ្លីតោះសម្រាប់ខ្ញុំវាមានមូលហេតុជាច្រើនដែលតាក់ទងទៅក្នុងទៅនឹងការខ្សែធននៅអាជីវកម្មនីមួយនេះមួយប៉ុន្តែអ្វីដែលជាចម្បងគឺការគ្រប់គ្រងមិនបានល្អនឹងវាប្រឈមមុខទៅនឹងភាពខ្សែធននៅក្នុងអាជីវកម្មរបស់យើងចា៎អាហ្នឹងយើងហៅថាការគ្រប់គ្រងខាងក្នុងតែយើងក៏អាចនិយាយមួយទៀតការបរាជ័យដោយសារតែអធិបុលខាងក្រៅចា៎ដែលយើងនិយាយថា threat ការគំរាមកំហែងពី business ផ្សេងផ្សេងការគំរាមកំហែងការប្រកួតប្រជែងការប្រកួតប្រជែងអាហ្នឹងក៏យើងអាចធ្វើឲ្យយើងទទួលបរាជ័យបានដែរតែគាត់ថាការបរាជ័យវាមិនជាទីបញ្ចប់ទេបើសិនជាយើងពិតជាចូលចិត្តអាជីវកម្មហ្នឹងមែនយើងគិតថាយើងអាចស្វែងរកទីផ្សារអីផ្សេងឬមួយក៏យើងទៅបើកនៅកន្លែងណាផ្សេងតែយើងនាំចូលយើងនាំនៅអាភាពទំនុកចិត្តជំនាញរបស់យើងហ្នឹងទៅវាអាចនឹងជោគជ័យថ្ងៃណាមួយអូខេអូខេតំណួរបន្ទាប់ចុងក្រោយតើធាតុសំខាន់អ្វីខ្លះដែលយើងត្រូវពិចារណាមុននឹងចាប់ដើមនឹងកំណងពេលចាប់ដើមអាជីវកម្មខ្ញុំបាននិយាយថាតំបងឡើយគឺយើងគិតថាយើងអាចយើងនិយាយថាយើង ready នៅ ready ហ្នឹងមានអ្វីខ្លះមានទាំងតកតងជាមួយនឹងការរៀបចំផែនការអាជីវកម្មតកតងជាមួយនឹងការទទួលយកនៅព័ត៌មានទីផ្សារតកតងមួយអាជីវកម្មរបស់យើងទីតាំងបុគ្គលិកការគ្រប់គ្រងហ្នឹងយើងរៀបចំវាឲ្យអស់នៅមុនយើងសម្រេចថាយើងបើកអាជីវកម្មហ្នឹងបន្ទាប់មកយើងត្រូវមាន budget plan រៀបចំថាតើកញ្ចប់មួយណាសម្រាប់ចំណាយទៅផ្នែកមួយណាទៀតហើយយើងត្រូវមានកញ្ចប់អាហ្នឹងគេហៅថាកញ្ចប់ពិសេសហ្មងណាទុកពេលដែលយើងមានការចាំបាច់យើងនឹងត្រូវប្រើវាទៅលើ business មួយហ្នឹងផងដែរចា៎និយាយជាទូទៅគឺយើងត្រូវតែមានគម្រោងច្បាស់លាស់នៅក្នុង business នេះមួយគម្រោងច្បាស់ចា៎ហើយក្រោយពេលយើងបើកអាជីវកម្មហ្នឹងហើយយើងមានជាអីគេ backup plan ឬមកក៏មានជាអីគេបង្កើតថ្មីថ្មីដើម្បីធ្វើឲ្យ business យើងមូវទៅមុខទៀតអត់ព្រោះយើងមិនគាត់តែបើកហើយចាត់ទុកជោគជ័យទេយើងត្រូវ follow up យើងត្រូវមើលបើមានការគេបើកអាជីវកម្មថ្មីយើងត្រូវទៅស្រាវជ្រាវមើលថាអូគេមានអីគេថ្មីគេមានអីយើងបន្ថែមទៅរហូតដើម្បីធ្វើឲ្យ business យើង interesting ឃើញថាតាំងពី show យើង run មកណា
គីមាន idol ច្រើនប៉ុន្តែថ្ងៃនេះគឺ idol ធំតែម្ដងព្រោះថាខ្លួនឯងផ្ទាល់ទោះបីជាខ្លួនឯងក្នុងសិល្បៈតែក៏ចង់មានអាជីវកម្មផ្សេងទៀតតែលើមាន idol ចៃក៏នៅលើខ្លួនខាងក៏ដូចជាយុទ្ធសាស្ត្រផែនការល្អល្អមែនតើអត់រំភើបចាំសួរទៀតប៉ុន្តែពេលវេលាយើងខ្លីអូខេចឹងមកខាត់ពេលវេលាយើងទៅ challenge របស់យើងទាំងអស់គ្នាអូខេបាទសូមមកគុំមកកាន់វគ្គ challenge របស់យើងនៅក្នុងវគ្គនេះផងដែរគឺយើងនឹងរើឲ្យបងមកទាំងពីរលេងល្បែងមួយដែលមានក្នុងរយៈពេលតែ90វិនាទីប៉ុណ្ណោះគឺធ្វើម៉េចចង់បងចង់រៀបម៉េចក៏បានណាទីរូបទីអីឬមួយជាម៉េចក៏បានឲ្យតែខ្ពស់ជាងគេបើយើងនិយាយទៅឧទាហរណ៍ថាដុំឈើចាត់ទុកជាដើមទុនរបស់ពួកបងអញ្ចឹងថាមុននឹងយើងចាប់ដើមមួយទៅដើមទុននេះនឹងត្រូវចាំពីម៉េចដើម្បីឲ្យអាជីវកម្មរបស់ពួកបងនឹងងាប់អូខេអញ្ចឹងយើងយល់ហើយអញ្ចឹងខ្ញុំហប13ចាប់ដើមណាអូខេ1 2 3ដល់ណាមុនទៅខ្ញុំឯងទៅទីមួយហ្នឹងហើយទៅកពុះនឹងដែរអូប្រាំ4 3 2 1ខាងបងទីខ្ពស់ជាងខ្ពស់ជាងតែ2ដុំសោះនឹកមែនទេតាមពិតទៅអានេះចំពោះខ្ញុំខ្ញុំអត់ដឹងនឹងដើមតុនដើមតុនណាតែបើរឿងមមខាងនេះមមជាងអានេះគឺប៉ុណ្ណាហេតុអីបានខោដាល់លើដៃបងចេះស្កាចចឹងរហូតអូខេចឹងយើងរកឃើញអ្នកជិះលេខ2ខំចេះដៃអើយបងឡាទី1អត់អូខេមើលទៅប្រហែលជាហត់ទៅប្រហែលជាចុកជើងហើយចុកឆ្កែទៀតព្រោះទៅអោនច្រើនចឹងតិចតិចយើងទៅសម្រាប់ញ៉ាំតែជាមួយនឹងមីងចេកឆឹងទាំងអស់គ្នាបាទជាប់ទៅកូនហូបនំហូបពេញមិញទឹមទិញមកពីផ្សារថ្ងៃនេះបានដុតទីកូនចាអរគុណចាហើយមិញទៅសុខសប្បាយកូនសុខសប្បាយសុខសប្បាយអូយមិញនឹងសុខហើយមិញចាំតែពួកបងឯងមកនេះលេងសាច់មែនតើមិញញ៉ាំច្រើនកូនមិញថាញ៉ាំទៅទុកខ្លួនឯងហ្នឹងហើយអរគុណច្រើនហើយក្រែននេះអូមិញជួយចិត្តត្រឡប់អូខេហើយមិញទៅលេងហ្គេមមួយឈីគីក្មួយមិញមិញលេងអីគេមិញមិញយើងលេងហ្គេមពីជីអើយើងនិយាយហៅហ្គេមជីងកាជីងកាយើងហៀបជើងអូយើងជើងហៀបដុំជើងទូទូគ្នាហើយអាហ្នឹងមិនទៅគេមានចំណេះដឹងខ្លះទៀតហ្នឹងកូនចង់ដឹងថាអាការដែលយើងលេងហ្គេមហ្នឹងវាចែកចំណេះនេះគេខ្លះដល់កូនកូនអញ្ចឹងណាបើសម្រាប់ហ្គេមហ្នឹងគឺវា reflect ទៅលើពី business របស់យើងមែនចាដោយថាយើងត្រូវគិតម៉េចមុនយើងរៀបចំពីដំដាប់មួយទៅដំដាប់មួយហ្នឹងណាបាទហើយចាហើយយើងមាន technique ហៀបម៉េចដើម្បីក្នុងរយៈពេលការសពីនីតិហើយបានខ្ពស់ទៀតហ្នឹងហើយអត់ធ្លាក់ហើយបានខ្ពស់ទៀតហ្នឹងហើយអញ្ចឹងអាហ្នឹងវាតកតងអីទៅជាមួយនឹងអាជីវកម្មបុកកូនហ្នឹងពាក់ព័ន្ធជាច្រើនក្នុងអាជីវកម្មនីមួយនីមួយហ្មងតើតើយើងគួរតាយកផ្នែកណាយើងរៀបមុនផ្នែកណាយើងរៀបបន្ទាប់ធ្វើម៉េចកុំឲ្យបានខ្ពស់ហើយកុំឲ្យធ្លាក់ផងដែរបើយើងរៀបធ្លាក់ហ្នឹងគឺមានន័យថាអាជីវកម្មរបស់យើងហ្នឹងក៏វាប្រជាតកតងជាមួយនឹងគ្រឹះគ្រឹះនៃអាជីវកម្មតើយើងចង់រៀបចំគ្រឹះយើងតាមវិធីណាឬមួយក៏មួយទៀតយើងមើលទៅលើគេមានកម្ពស់អញ្ចឹងវាអាចទៅរយៈពេលឬមួយក៏ការជោគជ័យហ្នឹងយើងមើលទៅលើតាមហ្នឹងអញ្ចឹងគ្រឹះកាន់តែមាំការជោគជ័យវាកាន់តែខ្ពស់តែរយៈពេលគឺកាន់តែយូរអញ្ចឹងយើងគិតមើលខ្លួនឯងថាយើងចង់ធ្វើ business បែបណានិយាយទៅយើងតែមានផែនការเนาะផែនការអញ្ចឹងធំធៅណាធម្មតាអាជីវកម្មយើងធ្វើមិនឲ្យតែប្លែកពីគេហើយយើងមានផែនការអាជីវកម្មច្បាស់លាស់អញ្ចឹងវាតែងតែនាំយើងទៅអ្វីដែលយើងគោលការណ៍ឲ្យក្រៃសម័យក្នុងអាជីវកម្មរបស់យើងនឹងវាធ្វើឲ្យមានភាពជោគជ័យចាប៉ុន្តែមីងក៏មានកលឹះខ្លះៗថាមានឥតគិតថាមីងត្រូវតែមានចង់ចែកចម្លែកចែកទាំងកូនចែកទាំងកូនកូនទៅផ្ទះណាតោះអញ្ចឹងយើងទៅមើលទាំងអស់គ្នាមកផ្លែតចាតែពេលណាដែលអ្នកគួរចាប់ដើមធ្វើអាជីវកម្មផ្ទាល់ខ្លួនអ្វីដែលអ្នកត្រូវការដំបូងណាគឺកម្រិតល្អមួយសួរខ្លួនឯងថាតើអ្នកចង់លក់ផលិតផលឬមួយក៏ចង់ផ្ដល់ជាសេវាកម្ម
ហើយកុំចេះតែរស៊ីតាមគេកំណត់ក្នុងការរស៊ីវាមិនមែនចេះតែកើតឡើងមកភ្លាមៗទេអ្នកត្រូវការចំណាយកម្លាំងនិងពេលវេលាជាច្រើនក្នុងការស្រាវជ្រាវដើម្បីគិតចេញនៅកំណត់ថ្មីនិងផ្លៃពីគេនៅពេលដែលអ្នកមានកំណត់ល្អហើយសាកល្បងធ្វើតេស្តកំណត់នោះមើលពេលមានក្រុមការងារហើយដល់ពេលដែលត្រូវគិតឈ្មោះអាជីវកម្មម្ដងហើយហើយចាំថាឈ្មោះនេះគួរតែលេចធ្លោនិងផ្លៃពីគេមើលថាតើអាជីវកម្មរបស់អ្នកអាចរកប្រាក់ចំណូលបានអត់គិតទៅលើថ្លៃដើមនិងតម្លៃដែលអ្នកអាចលក់បានហើយអ្វីដែលអាជីវកម្មត្រូវការមួយទៀតគឺក្រុមការងារល្អអ្នកត្រូវដឹងថាតើអ្នកបកកែអីហើយសមាជិកក្រុមអ្នកអាចជួយអ្នកផ្នែកអីបានអត់ធ្មត់តិចណាភាពជោគជ័យវាមិនមែនកើតឡើងក្នុងពេលមួយថ្ងៃទេពេលខ្លះអ្នកត្រូវចំណាយពេលជាច្រើនខែសម្រាប់ទទួលបានប្រាក់ចំណេញពីអាជីវកម្មរបស់អ្នកអញ្ចឹងហើយគួរតែមានលុយសន្សំខ្លះផងណាម្យ៉ាងទៀតអ្នកក៏អាចសុំជំនួយពីគ្រួសារឬមិត្តភ័ក្តិក៏បានដែរចា៎នេះគឺជាកលិសំខាន់សំខាន់ដែលមីងណែនាំណាសង្ឃឹមថាកូនកូននៅផ្ទះហ្នឹងអាចរៀនសូត្រតាមប៉ុន្តែមីងជឿថាបងបងកូនក៏នៅមានអីបន្ថែមដែរមិនអញ្ចឹងក៏ណាខ្ញុំជួយថែមម្នាក់ម៉ាត់ណាសម្រាប់បងប្អូនដូចថាមុននឹងគាត់ចង់បើកអាជីវកម្មអ្វីមួយគាត់សុំឲ្យគាត់គិតគូរឲ្យបានច្បាស់លាស់ហើយមួយវិញទៀតធ្វើអ្វីដែលខ្លួនយើងស្រឡាញ់ផងដែរបើសិនជាបងប្អូនជ្រើសរើសនៅអ្វីឬក៏អាជីវកម្មណាមួយដែលយើងស្រឡាញ់គឺយើងនឹងធ្វើអស់ពីចិត្តក្រោយពីយើងមានក្តីស្រឡាញ់ហើយតែយើងត្រូវរៀបចំគម្រោងផែនការយើងយ៉ាងដូចបន្តិចដើម្បីឲ្យអាជីវកម្មយើងចាប់ដើមបានព្រោះការចាប់ដើមអាជីវកម្មគឺត្រូវការរយៈពេលវែងមិនមែនតែមួយថ្ងៃពីរថ្ងៃទេដាក់ចិត្តបន្តវាមើលថែវារហូតទៀតដូចកូនយើងអញ្ចឹងចាំរហូតហ្នឹងហើយហ្នឹងហើយថែចាអញ្ចឹងធ្វើថែកូនបើសិនជាយើងមានផែនការអាជីវកម្មមួយដ៏ច្បាស់លាស់ហើយត្រឹមត្រូវអ្វីដែលយើងបានព្រៀងហ្នឹងគឺយើងនឹងអាចឈានទៅរកភាពជោគជ័យក៏ដោយអ្វីដែលយើងបានសម្រេចទុកមិនអញ្ចឹងណាចាចាអរគុណកូនកូនដែលបានចូលក្រុមមីងពួកជាគីថ្ងៃហ្នឹងក៏សូមអរគុណដល់កូនកូននៅផ្ទះដែលបានតាមដានទស្សនាកម្មវិធីរបស់យើងចាំបើសិនជាកូនកូនគិតថាកម្មវិធីហ្នឹងជួយជំរុញអ្នកទាំងអស់គ្នាឲ្យឈានទៅរកក្តីសម្រេចទៅជោគជ័យមួយសូមបំភ្លេចទៅ YouTube Channel របស់ Kala 9ហើយ Subscribe ទាំងអស់គ្នានិងសូមអរគុណសូមជម្រាបលា Oh, my God.